ពាក្យខ្ញុំសរសេរបែបខាងលើនេះតើមាននៅក្នុងវចនានុក្រមខ្មែរឬអត់ណាគេខ្លះដែលគាត់ត្រឡប់ឲ្យអាសាសរសេរពាក្យខ្ញុំខ្ញុំបែបនេះពាក្យហ្នឹងគឺអត់ត្រឹមត្រូវទេប៉ុន្តែសួរថាពាក្យខ្ញុំនេះវាបង្កើតឡើងមកពីណាពីពាក្យដែលយើងនិយាយដែលយើងនិយាយរាល់ថ្ងៃអញ្ចឹងណាបង្កើតឡើងពីការនិយាយប្រចាំថ្ងៃទេដូចខ្ញុំចង់ទៅនេះខ្ញុំចង់ទៅនោះខ្ញុំមិនចេះខ្ញុំមិនចោះយើងនិយាយឲ្យស្រួលឲ្យត្រូវហ្មងយើងនិយាយថាខ្ញុំអញ្ចឹងពាក្យដែលត្រឹមត្រូវគឺពាក្យខ្ញុំបែបនេះចាខ្ញុំចង់ទៅនេះខ្ញុំចូលចិត្តបែបនេះខ្ញុំគិតថាអាហ្នឹងបើសិនជាយើងចង់និយាយឲ្យត្រូវជាមួយនឹងពាក្យដែលសរសេរត្រូវតែម្ដងខ្ញុំខ្ញុំមិនមែនខ្ញុំទេខ្ញុំហ្នឹងយើងនិយាយលឿនអញ្ចឹងទៅវាចេញខ្ញុំខ្ញុំអញ្ចឹងណាអ្នកខ្លះក៏គាត់ដឹងដែរថាពាក្យខ្ញុំនេះពាក្យខុសហើយពាក្យខ្ញុំនេះពាក្យត្រូវប៉ុន្តែយូរយូរទៅត្រឡប់ទៅតាម social media ទៅសេអញ្ចឹងណាអញ្ចឹងវាខ្ញុំគិតថាវាអាចប៉ះពាល់ដល់បងប្អូនជំនាន់ក្រោយដែរហ្មងអញ្ចឹងគាត់ត្រឡប់ទៅសេតាមយើងអញ្ចឹងណាអញ្ចឹងសូមកែប្រែមកវិញមិនថាបងប្អូននេះមិនថាបងបងដែលគាត់យល់ច្រឡំអញ្ចឹងណាកែប្រែទម្លាប់ខ្លួនឯងមកប្រើពាក្យខ្ញុំវិញបើសិនជាយើងនិយាយថាខ្ញុំខ្ញុំចេះជាប្រចាំថ្ងៃរត់មាត់ហើយវាអត់មានបញ្ហាអីទេណាគេក៏គេនិយាយចឹងដែរប៉ុន្តែសូមឲ្យសរសេរសរសេរឲ្យយើងត្រឹមត្រូវទៅតាមអ្វីដែលយើងមានចឹងណាកុំឲ្យយូរយូរទៅតិចលេងស្គាល់ថាអីជារបស់ខ្លួនឯងសម្រាប់ខ្ញុំហ្មងណាខ្ញុំសរសេរតាំងពីដើមមកខ្ញុំខ្ញុំខ្ញុំតែតែតែឃើញសម័យនេះទេដែលគេupdate ជឿនលឿនមកគេសរសេរតាមមាត់និយាយចឹងណាខ្ញុំបញ្ជាក់តិចណាខ្ញុំមិនមែនជាគ្រូអក្សរសាស្ត្រខ្មែរអីគ្រូភាសាខ្មែរសិស្សបកកែខ្មែរអត់ទេខ្ញុំគ្រាន់តែចង់កែប្រែឃើញទម្លាប់ណាដែលមិនសូវល្អអញ្ចឹងវាប៉ះពាល់ទៅបន្តមុខទៀតអីចឹងនៅថ្ងៃអនាគតខ្ញុំចេះតែចង់កែប្រែដើម្បីឲ្យយើងបានល្អទាំងអស់គ្នាទេហើយបើសិនជាអ្នកទាំងអស់គ្នាឃើញកំហុសខ្ញុំកន្លែងណាដែលខ្ញុំគួរកែប្រែអាចទម្លាក់ comment បានខ្ញុំយកមកកែប្រែដើម្បីស្ថាបនាបានល្អដែរដូចគ្នាអញ្ចឹងសង្ឃឹមថាបងប្អូនជួយចែករំលែកវីដេអូនេះដើម្បីឲ្យអ្នកផ្សេងទៀតដែលគាត់អាសាប្រើខ្ញុំខ្ញុំខុសបែបនេះបានកែប្រែមកប្រើពាក្យខ្ញុំឲ្យបានត្រឹមត្រូវផងចាអរគុណ ឆ្ងល់ខ្លួនឯងដល់ហើយពេលទៅសេពាក្យញ៉ាំម្ដងម្ដងចេញចេះអមហើយនឹងស្អាតអត់នៅចិត្តគ្នាសោះតែខ្ញុំឃើញអ្នកខ្លះគេទៅសេចេញត្រូវបានចេះគេសេធ្វើម៉េចអាហ្នឹង ចង់ទៅសេពាក្យញ៉ាំឲ្យត្រឹមត្រូវបែបនេះមកនុយនុយព្រៀនបានតានៅលើក្តារចុចភាសាខ្មែររបស់យើងចុចអក្សរញមុនរួចស្វែងរកមើលត្រីស័ព្ទដាក់ត្រីស័ព្ទសិនមកបន្ទាប់មកដាក់ស្រៈអាហើយនឹងស្រៈអំអញ្ចឹងវាចេញញ៉ាំហើយអត់បើកាលមុនអត់តន់ចេះសរសេរនោះសរសេរដាក់ញហើយស្អុហងស្អំហងស្អាទៀតវាមើលមកឃើញស្រៈរបស់យើងឃើញឆ្កុយឆ្កុយអញ្ចឹងណាតែក៏យើងអាចសរសេរមួយបែបទៀតដែរញស្លាពីញញដាក់ស្រៈអាំញ៉ាំនុយនុយនិយាយខុសអីជួយកែតម្រូវក្នុង comment ផងណា។